នេះគឺជាប្រភេទម៉ាស៊ីនបន្សុទ្ធខ្យល់ដែលមានគុណភាពនិងប្រសិទ្ធភាពខ្ពស់នៅក្នុងការបន្សុទ្ធខ្យល់ដែលមានការរចនាឡើងយ៉ាងស្រស់ស្អាតទំនើបដែលឆ្លងកាត់ការពិសោធន៍យ៉ាងជាក់លាក់ថាវាពិតជាមានប្រសិទ្ធភាពខ្ពស់ពិតមែននៅក្នុងការបន្សុទ្ធខ្យល់ឲ្យស្អាតបរិសុទ្ធបើសិនលោកលោកស្រីពិតជាស្រឡាញ់សុខភាពពិតប្រាកដមែនលោកលោកស្រីគួរតែមានឧបករណ៍មួយនេះមួយគ្រឿងសម្រាប់បំពាក់នៅក្នុងរថយន្តរបស់យើងដើម្បីបន្សុទ្ធខ្យល់ស្អាតបរិសុទ្ធនិងផ្ដល់ផាសុកភាពនៅក្នុងរថយន្តរបស់យើងសម្រាប់ឧបករណ៍នេះគឺវាមានទំហំធំល្មមហើយមានទម្ងន់ស្រាលទំនើបទាន់សម័យបងប្អូនអាចប្រើប្រាស់នៅក្នុងរថយន្តក៏បានបងប្អូនអាចយកមកប្រើប្រាស់នៅក្នុងបន្ទប់គេងក៏បានដែរដើម្បីទទួលបាននៅផាសុកភាពខ្យល់ស្អាតបរិសុទ្ធនៅក្នុងផ្លូវដង្ហើមរបស់យើង ជាពិសេសលោកលោកស្រីដែលប្រើប្រាស់រថយន្តជាប្រចាំជាងគួរតែមានឧបករណ៍នេះបំពាក់លើរថយន្តគឺសំខាន់បំផុតសម្រាប់ថែទាំសុខភាពយើងជាពិសេសហ្នឹងគឺអ្នកដែលប្រើប្រាស់រថយន្តមួយទឹកមួយទឹកណាគឺរថយន្តចាស់ចាស់ពីស្រុកគេយើងទិញមកគឺវាអាចធំក្លិនដីធំក្លិនផ្សែងចូលទៅក្នុងរថយន្តរបស់យើងជាប្រចាំអាហ្នឹងគឺប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរព្រោះផ្សែងឡានហ្នឹងគឺវាមានជាតិពុលខ្លាំងវាមានជាតិគីមីខ្លាំងដែលបណ្ដាលឲ្យយើងកើតទៅជាជំងឺសួតជំងឺខួរក្បាលស្ទះសរសៃឈាមខួរក្បាលជំងឺបេះដូងហើយជំងឺផ្លូវដង្ហើមផ្សេងផ្សេងជំងឺមហារីកសួតនិងមហារីកខួរក្បាលជាដើមនេះគឺជាប្រភេទតម្រងរបស់វាណាយើងបើកគម្របខាងលើមកគឺយើងឃើញតម្រងរបស់វាហើយនេះជើងទាំង4នេះគឺវាមានមេដែកអញ្ចឹងយើងដាក់ទៅវាបឺតជាប់នៅហ្នឹងឯងហ្នឹងហើយខាងក្រោមនេះគឺមានស្កុត2យើងអាចបិទនៅក្នុងបន្ទប់ក៏បានយើងអាចបិទនៅលើរថយន្តក៏បានដែរអញ្ចឹងយើងប្រើដោយ USB អញ្ចឹងយើងប្រើប្រាស់នៅក្នុងរថយន្តក៏បានយើងប្រើប្រាស់បន្សុទ្ធខ្យល់នៅក្នុងបន្ទប់ក៏បានដែរ។